ចិត្តនឹងថាចង់សម្រក់គីឡូក៏ប៉ុន្តែមាត់នោះវាចេះតែឃ្លានម៉ាមីឯងមើលថាតមល្ងាចដែរនឹងឲ្យបន្តអត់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 បានសម្រេចចង់ម៉ាមីឯងជួយគិតមើលមកអ៊ំពូមីមានវិធីសាស្ត្រណាឲ្យឲ្យស្រក់គីឡូអត់អូនថាចង់តមឯនេះមិនថាចង់សុំម៉ាមីបើតែ3លេខទេម៉ាមិនតែ3លេខទេប៉ុន្តែឥឡូវខ្ជិលអាណិតម៉ាមីនៅឆុងដោះគោច្រើនដងពេកយកកុំឲ្យម៉ាមីអូនហត់ម៉ាមីឲ្យឆុង5លេខមកហ្មងទៅកុំឲ្យម៉ាមីឯងហត់ពេកហើយខោទឹកនោមមកដូរឲ្យអូនហើយចឹងទៅតែមកជប់ម៉ាមីឯងមិនដូរឲ្យទៀតទេស្រួលកេងទៅភ្លឺមកចឹងណាអង្គពូមីងអាជួយចុច like ថ្មីម៉ាមីអូនមួយទៀតផងណាអង្គពូមីងខ្លាចអង្គពូមីងរកអូនអត់ឃើញអរគុណច្រើនអង្គពូមីងចឹងកុំឲ្យម៉ាមីឯងហត់ច្រើនដងពេកម៉ាមីឆុងតែម្ដងបានទេសូមតែអាំលេខមកដាក់តែម្ដងទៅហើយកេងអស់គ្នាហ្មងណាម៉ាមីណាចឹងហ្មងតោះឆាប់ឆាប់ម៉ាមីទៅឆុងទៅលេខយកទៅពេល1ម៉ោងក្រោយ2ម៉ោងក្រោយទៅឆុងថែមទៀតម៉ាមីឯងហត់ទៅណា បញ្ហាខាងពួកតតផ្សេងទៀតដែលយើងជួយបានសម្រាប់ម៉ាក់ដែលគាត់មានកូនតូចតូចគាត់មកទៅរៀនគាត់គាត់នេះណាគឺល្អខ្លាំងតែដល់ថាគាត់គាត់គាត់បាក់ខាងគាត់គាត់ទៀតតាមបានអរគុណឱកាសពិសេសនៅក្នុងការលក់ជាមួយនឹងស្បែករីករាយមានដើមទុនត្រឹមតែ70ដុល្លារតែប៉ុណ្ណោះបងប្អូនទាំងអស់គ្នាអាចចូលជាសមាជិកស្បែករីករាយបានហើយអញ្ចឹងសម្រាប់ម៉ាក់ដែលគាត់មានកូនតូចតូចធ្លាប់ប្រើជាមួយនឹងស្បែករីករាយដឹងគុណភាពអស់ហើយចង់